ស្វាគមន៍បងប្អូនសិក្សានុសិស្សថ្នាក់ទី7ទាំងអស់គ្នាអញ្ចឹងថ្ងៃនេះយើងវិលត្រឡប់មកជួបគ្នាសារជាថ្មីម្ដងទៀតហើយយើងនឹងសិក្សាទៅលើ Tevy script បន្តទៀតបាទអញ្ចឹង chapter 3 school day unit 9 up to school vocabulary បាទនេះគឺជាពាក្យកន្លឹះដែលយើងត្រូវយល់ដឹង often យើងប្រែថាញឹកញាប់Pagoda យើងប្រែថាវត្ត hard បាទ hard ប្រែថាពិបាក grandma យើងប្រែថាលោកយាយឬក៏ជីដូន swim យើងប្រែថាហែលទឹក walk យើងប្រែថាដើរ យើងប្រែថាដើរ really យើងប្រែថាមែនតែនពិតណាស់បាទ always យើងប្រែថាតែឬក៏ជានិច្ចជាកាលអូខេយើងនឹងចូលសិក្សាទៅលើ Tevy script របស់យើងអញ្ចឹងនេះគឺជាចំណុចរបស់យើងគឺ 9A up to school my after school favorite បាទ Number 3 what's their favorite thing to do after school តើចំណាប់អារម្មណ៍អ្វីដែលពួកគេធ្វើក្រោយមកពីសាលា Listen ស្ដាប់ Did you guess right តើអ្នកអាចធ្វើការទូទីនៃចម្លើយដែលត្រឹមត្រូវបានទេ Number 4 who is it វាគឺជានរណា Can you remember who is it តើអ្នកចងចាំនរណាអាចចងចាំពីអ្នកតើអ្នកអាចចងចាំទេថាវាជានរណា Guess with your partner ថាទូទីជាមួយនឹងដៃគូរបស់អ្នក Listen and check ស្ដាប់និងត្រួតពិនិត្យអញ្ចឹងយើងសិក្សាទៅលើ Tevy script របស់យើងគឺ Tevy script 3.9 បាទអញ្ចឹងកន្លែងនេះយើងត្រូវធ្វើការកែបាទ 3.9.2 បាទខ្ញុំភ្លេចកែនៅកន្លែងហ្នឹងអូខេអញ្ចឹង my favorite thing to do after school ខ្ញុំថាចំណាប់អារម្មណ៍របស់ខ្ញុំនៅអ្វីដែលខ្ញុំធ្វើមកពីសាលាចំណាប់អារម្មណ៍ដែលខ្ញុំពេញចិត្តនឹងធ្វើមកពីសាលាយ៉ាងក្រោយពេលដែលគាត់ចំណងជើងនេះមានន័យថាក្រោយពេលដែលគាត់មកពីសាលាអ្វីដែលគាត់ពេញចិត្តធ្វើបាទអញ្ចឹងតួអង្គ Tevy Hi ដល់សួស្ដី My name is Tevy ឈ្មោះរបស់ខ្ញុំគឺ Tevy I'm 12 years old ខ្ញុំមានអាយុ12ឆ្នាំ I'm from កំពង់ធំថាខ្ញុំមកពីកំពង់ធំ It's beautiful here នៅទីនោះស្រស់ស្អាតណាស់បាទ beautiful វាប្រែថាស្រស់ស្អាត What's my favorite thing to do after school តើខ្ញុំពេញចិត្តធ្វើអ្វីពេលមកពីសាលាក៏ដកទាំងណា Well ពិតណាស់ I sometimes go for a walk or go for a bike ride ណា well ជាការពិតណាស់ខ្ញុំពេលខ្លះទៅដើរឬក៏ទៅជិះកង់បាទ I sometimes go to the pagoda with my grandma ពេលខ្លះខ្ញុំទៅវត្តជាមួយនឹងលោកយាយរបស់ខ្ញុំ but my favorite thing to do after school is to go swimming ប៉ុន្តែខ្ញុំពេញចិត្តធ្វើអ្វីមួយបន្ទាប់ពីមកពីសាលាគឺការទៅហែលទឹកបាទគឺការទៅហែលទឹកអញ្ចឹងនៅពេលគាត់មកពីសាលាវិញគាត់ចូលចិត្តទៅហែលទឹក I can swim really well ខ្ញុំពិតជាអាចហែលទឹកបាន I go swimming in the lake ណាខ្ញុំទៅហែលទឹកនៅក្នុងបឹងបាទអញ្ចឹងយើងបន្តទៅទៀតនេះគឺជាចំណុច
បន្តរបស់យើង I don't go swimming very often ខ្ញុំមិនទៅហែលទឹកជាញឹកញាប់ជាញឹកញយឬក៏ញឹកញាប់នោះទេបាទ I don't go swimming very often ចាំថាខ្ញុំមិនទៅហែលទឹកជាញឹកញាប់ទេ I hardly ever go swimming ខ្ញុំពិបាកក្នុងការហែលទឹកណាស់បាទតែគាត់ពិបាកក្នុងការហែលទឹកណាស់ខ្ញុំពិបាកក្នុងការទៅហែលទឹកណាស់បាទថាខ្ញុំពិបាកនឹងទៅហែលទឹកណាស់ but I love it ប៉ុន្តែខ្ញុំពេញចិត្តវាបាទអញ្ចឹងវីដេអូនេះយើងសិក្សានៅចំណុចមួយសិនគឺ Tevy អញ្ចឹងយើងវីដេអូក្រោយយើងនឹងសិក្សាទៅលើពេចតបមកគឺកុសលបាទកុសលហើយយើងនឹងសិក្សាទៅលើរិទ្ធបាទអញ្ចឹងសម្រាប់វីដេអូនេះយើងមកចប់ទៅត្រឹមនេះសិនហើយយើងនឹងបន្តទៅសិក្សាទៅលើឈ្មោះបន្តទៀតបាទអញ្ចឹងសូមអរគុណនិងសូមគោរពលា